ហេតុអីក៏អូនទទួលយកផ្កាពីគេវាមិនមែនជារបស់បងទេអូនគ្មានសិទ្ធិទទួលយកនោះទេតែពេលខ្លះបងធ្វើគឺហួសហេតុពេកណាស់បងមានគិតដែរទេបងមិនគោរពដល់អ្នកដទៃតតែសោះបងកាន់តែធ្វើឲ្យខ្ញុំយល់ថាទំនាក់ទំនងរបស់ពួកយើងហាក់បីដូចជារឿងកំ pl ែងដែលគ្មានន័យនោះទេរឿងយល់តែចិត្តខ្លួនឯងជីគូដណ្ដឹងប៉ុន្តែថ្ងៃណាក៏ទុកគ្នាចោលខណៈដែលនាពេលថ្ងៃត្រង់អ្នកដែលជីគូដណ្ដឹងសាច់ញាតិខាងប្រុសកំពុងតែជជែកនៅក្នុងហាងកាហ្វេយើងគិតថាបងប្រុសយើងដូចជាលេងចង់បន្តធ្វើជាគូដណ្ដឹងជាមួយបងថ្លៃយើងទៀតហើយគាត់ហាក់បីដូចជាហីជាមួយនឹងគូដណ្ដឹងនោះណាខ្ញុំគិតថាគាត់ច្បាស់ជាចង់ផ្ដាច់ពាក្យហើយបងប្រុសឯងប្រហែលជាសម្លឹងឃើញអ្នកផ្សេងហើយទៅបានជាគាត់ធ្វើអញ្ចឹងនោះមិនដែលនៅសុកគាត់ធុញថប់ជាមួយគូដណ្ដឹងខ្លួនឯងដល់ថ្នាក់នេះទេហើយនេះគឺជាអ្វីដែលខ្ញុំកាត់ឃើញណាយើងក៏គិតថាបងប្រុសយើងគាត់ធ្វើអញ្ចឹងដែរបើគាត់ផ្ដាច់ពាក្យពិតមែនគាត់នឹងស្ដាយក្រោយហើយព្រោះគាត់ត្រូវបាត់បង់នារីល្អម្នាក់ចេញពីក្នុងឆាកជីវិតរបស់គាត់មនុស្សខ្លះតតែគេកិច្ចចាញ់ទៅដឹងថាខ្លួនស្ដាយក្រោយពេលគេនៅក្បែរមិនចេះស្ដាយគេឡើយឯងនិយាយត្រូវណាស់តតែបែបហ្នឹងទៅចេះស្ដាយក្រោយនាពេលរាត្រីខណៈដែលលីឆោមកំពុងតែរៀបចំអាហារពេលល្ងាចស្របពេលជាមួយគ្នានោះគូដណ្ដឹងរបស់នាងក៏បានមកដល់ព្រមទាំងកាន់បាច់ផ្កាមកឲ្យនាងទៀតផងបងមកហើយឯងខ្ញុំរៀបចំអាហារពេលល្ងាចឲ្យល្មមបងអង្គុយសិនមកណែផ្កាសម្រាប់អូនបងគិតថាបងមិនអាចមកបានទេតែអូនទេតបងសឹងតែផ្ទុះទូរស័ព្ទអញ្ចឹងបើបងមិនមកក៏មិនកើតដែរអូនមិនគួរទេតបងដល់ថ្នាក់នឹងទេពេលខ្លះគឺរំខានដល់ការងារបងណាតើអូនយល់ដែរទេខ្ញុំគ្រាន់តែចង់មានពេលវេលាល្អជាមួយនឹងបងប៉ុណ្ណោះយើងជាគូដណ្ដឹងនឹងគ្នាបងមិនគួររក្សាគម្លាតពីគ្នាបែបនេះទេបងក៏ដឹងដែរថាខ្ញុំនេះពិតជាចង់នៅក្បែរបងណាស់គឺចង់ក្បែរគ្រប់ពេលវេលាតែបងវិញហាក់ដូចជាមិនចង់មានពេលវេលាល្អជាមួយគ្នាឡើយមិនមែនថាបងមិនចង់ទេតែបងរវល់អូនគួរតែយល់ហើយថាយើងត្រូវប្រឹងប្រែងដើម្បីថ្ងៃអនាគតបើគិតទៅពីជួបអូនមិនបានធ្វើអីសោះវាដូចជាមិនត្រូវទេអូនថ្ងៃអនាគតបងជាមេគ្រួសារហើយបងត្រូវទទួលរ៉ាប់រងគ្រប់បែបយ៉ាងអូនគួរតែគិតពីត្រង់ចំណុចនេះផងខ្ញុំសុំទោសខ្ញុំនឹងមិនរំខានបងច្រើនទៀតនោះទេខ្ញុំនឹងព្យាយាមយល់ពីបងហើយពួកយើងនឹងល្អប្រសើរជាងមុនបើខ្ញុំធ្វើជាមនុស្សស្រីដែលយល់ពីបងនោះហ្នឹងហើយបើអូនយល់បែបហ្នឹងគឺល្អហើយបងនឹងមិនចាំបាច់ត្រូវនិយាយច្រើនទៀតនោះទេបងនឹងដឹងតែពីរឿងធ្វើការចំណែកអូនគឺដឹងទូនាទីខ្លួនឯងដូចគ្នាចាបានចឹងបងពិសាអីសិនទៅណែហើយចាំទៅផ្ទះវិញបាន បន្ទាប់ពីអាហារពេលល្ងាចរួចអានុបានចាក់ចេញពីផ្ទះរបស់លីឆៅមគាត់ហាក់បីដូចជាខឹងជាមួយខ្ញុំទៀតហើយតែខ្ញុំបានធ្វើអីខុសចំពោះគាត់ទេតែបានជាគាត់មិនចង់ជួបមកខ្ញុំចឹងនោះអានុបានមកជួបមិត្តភ័ក្តិរបស់គេនៅកន្លែងផឹកស៊ីគេរអ៊ូរទាំឡើងផ្លេសខ្ញុំមិនដឹងថាអារម្មណ៍មួយនេះវាកើតស្អីនោះទេពេលនៅជាមួយគូតដឹងខ្ញុំចេះតែមានអារម្មណ៍ថាធុញទ្រាន់តែនេះជាអារម្មណ៍អីឲ្យប្រកាសទៅណោះបើតាមខ្ញុំគិតឯងច្បាស់ជាមិនចង់រៀបការជាមួយនាងទេតែឯងក៏មិនចង់ធ្វើឲ្យនាងពិបាកចិត្តមិនចង់ផ្ដាច់ពាក្យពីនាងដែរមិនចង់ឲ្យនាងត្រូវរងនូវភាពឯកោតែហេតុអីបានជាឯងមិនព្យាយាមស្រឡាញ់នាងឲ្យច្រើននៅជាមួយនាងឲ្យច្រើនចំណាយពេលវេលាជាមួយនាងកាន់តែច្រើនអារម្មណ៍របស់ឯងទាំងប៉ុន្មាននឹងអាចវិលត្រឡប់ទៅដូចដើមវិញឯងសាកធ្វើតាមខ្ញុំប្រាប់ទៅមើលខ្ញុំជឿថាអ្វីអាចនឹងត្រឡប់មកប្រសើរឡើងវិញឯងនឹងមិនចាំបាច់បាត់បង់មនុស្សដែលល្អដូចជានាងនោះទេឯងសាកល្បងធ្វើអញ្ចឹងទៅមើលគំនិតឯងល្អអន្តាចាំខ្ញុំធ្វើតាមឯងទៅចុះខ្ញុំក៏មិនចង់ឲ្យមនុស្សល្អដូចជានាងត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃអ្នកផ្សេងដូចគ្នាដែរឯងដូចជាអាត្មានិយមបន្តិចហើយមិនដោះលែងឲ្យគេទៅហើយថែមទាំងមិនបដ ாய் ឲ្យគេបានជួបនឹងអ្នកថ្មីដែលល្អជាងឯងទៀតខ្ញុំមានបានក្បត់ចិត្តនាងឯណាខ្ញុំមិនអាត្មានិយមទេឯងមិនបានក្បត់ចិត្តនាងតែទង្វើរបស់ឯងធ្វើឲ្យនាងអន់ចិត្តណាគ្មានមនុស្សស្រីណាចង់ជួបជាមួយមនុស្សប្រុសបែបនេះទេខ្ញុំជឿជាក់ដូច្នេះឯងគួរតែយកចិត្តទុកដាក់ជាមួយនាងឲ្យកាន់តែច្រើនគឺកាន់តែល្អមនុស្សស្រីគឺចិត្តទុនណាស់មិនងាយនឹងកាត់ដាច់ពីមនុស្សដែលខ្លួនស្រឡាញ់ងាយនោះទេ
អរគុណហើយអញ្ចឹងយើងនឹងយកដំបូន្មានឯងទៅកិននិងធ្វើតាមយើងនឹងអាចមានអារម្មណ៍ល្អប្រសើរជាមួយគូតដឹងរបស់យើងវិញព្រោះថាយើងមិនចង់បាត់បង់នាងឲ្យទៅអ្នកផ្សេងនោះទេយើងស្ដាយមនុស្សល្អណាស់បើមិនចង់ស្ដាយក្រោយទេធ្វើទង្វើល្អដាក់នាងទៅមុននឹងអ្វីវាហួសពេលពិបាកនឹងស្ដារមកវិញណាអរគុណហើយសម្លាញ់មិនអីទេវើយនាថ្ងៃបន្ទាប់លីឆោមបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃព្រោះតែជាថ្ងៃដែលឪពុកម្ដាយនាងបានចែកឋានទៅបន្ទាប់ពីប្រគេនចង្ហាន់រួចរាល់នាងក៏បានជូនប្រាក់ខ្លះៗទៅលោកតាលោកយាយដែលរស់នៅក្នុងវត្តនេះតាជូនពរចៅស្រីជួបប្រទះតែរឿងល្អនៅក្នុងជីវិតប្រកបរបរអ្វីក៏ជោគជ័យជួបតែមនុស្សល្អមិនមានសត្រូវមករាំងដំណើរឡើយជួបគូជីវិតដែលល្អដែលអាចមើលថែចៅស្រីលុះដល់ថ្ងៃមរណាចាអរគុណណាស់លោកតាខ្ញុំលាសិនហើយលីឆោមបានចាក់ចេញពីក្នុងវត្តស្របពេលនោះដែរអ្នកស្គាល់គ្នាក៏បានមកស្ទាក់ផ្លូវនាងសួស្ដីឆោមថ្ងៃនេះមកវត្តមានអីពិសេសមែនទេខ្ញុំឃើញឆោមយូរហើយតែមិនដាច់ចិត្តសួរព្រោះតែឆោមកំពុងតែរវល់តែពេលនេះឆោមចង់ទៅផ្ទះវិញហើយមែនទេខ្ញុំអាចជូនឆោមទៅផ្ទះបានបើសិនជាឆោមមិនប្រកាន់នឹងខ្ញុំចាអរគុណហើយតែខ្ញុំអាចទៅផ្ទះវិញដោយខ្លួនឯងបានបងមិនបាច់លំបាកត្រូវជូនខ្ញុំទៅផ្ទះទេមិនមានអ្វីដែលលំបាកនោះទេខ្ញុំគ្រាន់តែចង់ស្គាល់ផ្ទះឆោមតែប៉ុណ្ណោះយើងជាអ្នកដែលស្គាល់គ្នាឆោមកុំក្រែងចិត្តខ្ញុំអីណាខ្ញុំចង់ឲ្យឆោមជឿជាក់មកលើខ្ញុំថាខ្ញុំគ្មានបំណងអីក្រៅពីចង់ស្គាល់ឆោមព្រោះឆោមជាមនុស្សល្អណាស់ដែលខ្ញុំចង់ស្គាល់ចង់ក្បែរគ្រប់ជាតិកុំនិយាយអញ្ចឹងអីខ្ញុំមានកូនដណ្ដឹងរួចហើយបើកូនដណ្ដឹងរបស់ខ្ញុំបានលឿននោះគាត់ច្បាស់ជាមិនសប្បាយចិត្តទេគូដណ្ដឹងឆោមគេចង់បែកចិត្តពីឆោមហើយតើអ្នកដែលចង់មានគ្រួសារជាមួយឯណាដែលធ្វើដូច្នេះដាក់គ្នាឆោមមិនសង្កេតគេទេអីថាគេប្លែកជាមួយឆោមតែបើគេប្លែកហើយឆោមអាចគិតគូរមកលើខ្ញុំបានណាខ្ញុំមិនប្រកាន់នោះទេខ្ញុំស្ម័គ្រខ្លួនធ្វើជាមនុស្សកំដររបស់ឆោមលុះដល់ថ្ងៃខ្ញុំខ្សែខ្ញុំលេសិនហើយណែអរគុណដែលមានចិត្តចង់ជួយខ្ញុំនោះថាចប់ហើយលីឆោមក៏បានចាក់ចេញទៅខ្ញុំមិនជឿថាអំពើល្អមិនឈ្នះភាពក្អឺតក្ទមរបស់គូតដឹងរបស់នាងទេលីឆោមមកដល់ផ្ទះវិញអានុនៅចាំនាងនៅទីនេះរួចជាស្រេចទៅហើយអូនទៅមកពីណាអូនតាណាលេងចង់ប្រាប់បងហើយមែនទេបងជាគូតដឹងរបស់អូនគួរតែប្រាប់ដល់បងមួយម៉ាត់ផងកុំធ្វើឲ្យបងបារម្ភពេកអីបងជាកូនដណ្ដឹងខ្ញុំនោះបងគួរតែដឹងហើយថាថ្ងៃនេះគឺជាថ្ងៃអ្វីតែបងមិនដឹងហើយថែមទាំងមករករឿងខ្ញុំទៀតតាមមានរឿងអីថ្ងៃនេះជាថ្ងៃអីបងសុំទោសបងភ្លេចឲ្យឈឹងបងរវល់ពេកបងភ្លេចទៅថ្ងៃដែលឪពុកម្ដាយរបស់អូនបានចែកឋានទៅកុំខឹងបងអីណាអូនគួរតែទៅប្រាប់បងផងរំលឹកដល់រូបបងណាតែអូនគ្មានប្រាប់បងសំបីតែបន្តិចទេមិនបាច់សុំទោសអីទេព្រោះមិនមែនជាឪពុកម្ដាយបង្កើតបងទេបងមិនចាំក៏មិនមែនចម្លែកដែរខ្ញុំអាចយល់បានអូនកុំបែបនេះអីបានទេកុំរករឿងបងមកទីនេះព្រោះតែចង់មករកអូនមិនមែនចង់ឲ្យអូនមករករឿងបងនោះទេយើងជាគូតដឹងគ្នាមិនមែនជាអ្នកដទៃឯណាអូនអាចប្រាប់បងបានគ្រប់រឿងបងមិនធុញថប់នឹងស្ដាប់រឿងរបស់អូនទេខ្ញុំគិតថាมันមានអីសំខាន់ដែលបងត្រូវចាំគ្រប់ពេលគ្រប់វេលានោះទេខ្ញុំក៏ដឹងថាបងរវល់តែខ្ញុំនេះមិនប្រាប់អូននិយាយបែបនេះក៏រករឿងច្រើនជាងបងក៏មិនយល់ដែរថាហេតុអីបងមករកអូនទាំងដែលបងនេះកំពុងតែ stress ជាមួយការងាររបស់បងអូនកាន់តែធ្វើឲ្យបង stress កាន់តែខ្លាំងអូនមានដឹងដែរទេបានចឹងបងមិនចាំបាច់មកឡើយខ្ញុំក៏មិនចង់ជួបមុខបងដូចគ្នាអូននិយាយអញ្ចឹងចង់បានន័យថាអូនមិនចង់ធ្វើជាគូតដឹងជាមួយបងទៀតទេហ៎តើមែនទេខ្ញុំមិនបានន័យអញ្ចឹងទេបងយល់ច្រឡំតែខ្លួនឯងនិយាយបែបនោះតែម្នាក់ឯងតែដែលខ្ញុំមិននិយាយអ្វីទាំងអស់បងគិតអីតែម្នាក់ឯងខ្ញុំធ្វើឲ្យបង stress បងគួរតែនៅឆ្ងាយពីខ្ញុំទេមិនគួរមករកខ្ញុំឡើយព្រោះខ្ញុំមិនចង់ធ្វើឲ្យបងកាន់តែ stress ជាមួយខ្ញុំនោះទេអូនពិតជារករឿងបងមែនអញ្ចឹងបងទៅវិញក៏បានដែរ
បងមិននៅឲ្យអូនទៅតល់ជាមួយបងទេ ថាចាប់ហើយអានុក៏បានចាក់ចេញទៅខ្ញុំដឹងថាបងអស់ចិត្តពីខ្ញុំហើយតែបងនៅតែបន្តជាមួយខ្ញុំព្រោះតែអាណិតដល់ខ្ញុំអានុមកដល់ផ្ទះឃើញប្អូនស្រីគេបំរុងនឹងដើរហួសតែត្រូវប្អូនស្រីហៅបានមុនបងប្រុសទៅតែមកពីណាមើលទៅបងដូចជាមានអារម្មណ៍មិនល្អឡើយតើបងមានរឿងជាមួយអ្នកណាទៅ អញគិតថាមាននរណាផ្សេងទៀតក្រៅពីគូតដឹងរបស់បងដែលធ្វើឲ្យបងខឹងនោះ ការប៉ັດគឺបែបហ្នឹងសោះបងជាអ្នកនាំរឿងដោយខ្លួនឯងទេមិនមែនជាបងថ្លៃខ្ញុំឡើយបងថ្លៃខ្ញុំជាមនុស្ស slow boat តែបងវិញជាមនុស្សកំរោលចូលទទួលស្គាល់ការប៉ັດបែបនេះទៅ អញកំពុងតែថាបងប្រុសរបស់ឯងគឺជាមនុស្សដែលខឹងគ្មានមូលហេតុមែនទេអញនិយាយអញ្ចឹងកំពុងតែដុតកំហឹងរបស់បងហើយអញជាប្អូនរបស់អ្នកណាអញគួរតែដឹងច្បាស់កុំនិយាយស្ដីបែបនេះដាក់បងអី បងដូចជាចង់អស់ចិត្តជាមួយបងថ្លៃខ្ញុំតើមានមូលហេតុអីទៅបានជាបងធ្វើរឹកពីអញ្ចឹងជាមួយគាត់នោះដឹងឮហើយថាគាត់ជាមនុស្សល្អពេលដែលនៅក្បែរគួរតែចេះថែរក្សាទៅកុំចាំតែពេលបាត់បង់ទើបនឹកឃើញស្ដាយក្រោយនោះវាមិនសមហេតុផលតតសោះណា សូរិយាអញហាក់បីដូចជាមិនទោសរឿងគ្រប់យ៉ាងមកលើបងហើយបងប្រឹងហើយដើម្បីទំនាក់ទំនងបងនឹងនាងបងមិនបានផ្ដាច់ពាក្យជាមួយនាងឯណាគឺគ្មានផ្លូវទេដែលបងត្រូវដោះលែងនាងទៅឲ្យអ្នកផ្សេងនោះនាងនឹងមានតែបងម្នាក់ហើយបងនឹងរៀបការជាមួយនាងនេះគឺជារឿងដែលបងបានគិត បងគិតអញ្ចឹងតែទង្វើរបស់បងគឺផ្ទុយហើយបងហាក់បីដូចជាមនុស្សម្នាក់ផ្សេងទៀតដែលកំពុងតែអស់ចិត្តជាមួយបងថ្លៃខ្ញុំទង្វើនឹងសម្ដីគឺលិមួកសុត អញជាប្អូនបងអញមិនគួរណានិយាយពាក្យសម្ដីអញ្ចឹងទេអញក៏ដឹងដែរថាបងមិនចូលចិត្តពាក្យរបស់អញនៅពេលនេះទេ ខ្ញុំនិយាយការប៉ັດបងប្រុសទទួលយកមិនបានខ្ញុំក៏មិនថាអ្វីទៀតដែរខ្ញុំចូលទៅក្នុងបន្ទប់ហើយនិយាយជាមួយបងប្រុសប្រៀបបីដូចជានិយាយជាមួយជញ្ជាំងអញ្ចឹង ប្អូនម្នាក់នេះពិតជាចង់រករឿងខ្ញុំដល់ហើយបានជាតមាត់អត់ដាច់អញ្ចឹងនោះ នាពេលជប់យន្តឪពុកម្ដាយអានុបានហៅលីឆោមមកដល់ផ្ទះខណៈដែលអានុចប់រវល់ធ្វើការ មួយរយៈនេះរវល់មែនទេឆោមទៅមិនឃើញមកអើតពូមីងសោះក្មួយគួរតែមកអើតពូមីងតែបើថាក្មួយមិនចង់ទេក្មួយគួរតែរៀបចំអីវ៉ាន់មកនៅផ្ទះពួកយើងតែម្ដងមកគ្រួសារនេះទទួលស្វាគមន៍ក្មួយជានិច្ច ប៉ាវានិយាយត្រូវក្មួយអាចរើអីវ៉ាន់មកនៅទីនេះជាមួយពួកយើងបានពេលមានទុក្ខធរៈអ្វីនោះអាចជួយគ្នាបានណាក្មួយជាមនុស្សស្រីនៅផ្ទះតែម្នាក់ឯងមិញនឹងពូបារម្ភណាស់ខ្ញុំមិនអីទេពូមិញខ្ញុំនៅផ្ទះតែម្នាក់ឯងដល់ថ្នាក់ទម្លាប់ទៅហើយมันមានរឿងអីកើតឡើងចំពោះខ្ញុំទេណាពូមិញអាចជឿទុកចិត្តបានខ្ញុំអាចមើលថែខ្លួនឯងបានយ៉ាងល្អមិញដឹងថាក្មួយអាចមើលថែខ្លួនបានតែមិញចង់ឲ្យក្មួយមករស់នៅទីនេះក្មួយនឹងកូនមិញចិត្តរៀបការជាមួយគ្នាហើយក្មួយមកនៅផ្ទះពូមិញតែម្ដងមកណាក៏មិនមានអ្នកណាគេថាអ្វីដែរក្មួយ ស្ដាប់សម្ដីម៉ែក្មេកទៅគួរតែឆាប់រើមកនៅផ្ទះនេះហើយគ្នាច្រើនល្អជាងគ្នាតិចណាក្មួយ ចាខ្ញុំនឹងឆាប់រើមកទីនេះស្របពេលជាមួយគ្នានោះសូរិយាក៏បានមកដល់ល្មមអើយបងថ្លៃខ្ញុំតើខានឃើញបងយូរបងកាន់តែស្អាតទៅហើយអញក៏កាន់តែស្អាតដែរចាអរគុណដែលបងសរសើរខ្ញុំអើយបងថ្លៃនឹងបងខ្ញុំឆ្លោះគ្នាមែនទេពេលគាត់មកដល់ផ្ទះវិញណាគាត់ហាក់បីដូចជាមួម៉ៅណាចាមែនហើយពួកយើងតោះសម្ដីគ្នាបន្តិច កូននេះចេះធ្វើអញ្ចឹងទៅកើតមិនអីទេក្មួយពេលកូនប្រុសពូមកដល់ផ្ទះវិញចាំពូចាត់ការឲ្យក្មួយ មិនបាច់ស្ដីបន្ទោសគាត់ទេពូគាត់នឹងខ្ញុំប្រកែកគ្នាជារឿងធម្មតាដូចជាកូនស្នេហ៍ដតីទៀតដែរតែពួកយើងក៏ត្រឡប់មកត្រូវគ្នាដូចដើមហើយកុំខឹងគ្នាយូរពេកអីគង់តែរៀបការជាមួយគ្នាដដែលនឹងកុំធ្វើឲ្យចំណងមួយនេះត្រូវប្រេះឆាព្រោះតែរឿងតិចតួចនោះចាំមិញនាថ្ងៃបន្ទាប់លីឆោមមកដល់ផ្ទះបែរជាឃើញឧត្តមឈរចាំនាងនៅមុខផ្ទះនាងជាមួយនឹងបាច់ផ្កាមួយបាត ឆោមខ្ញុំមកសួរសុកទុកខ្ញុំស្គាល់ផ្ទះឆោមដោយចៃដន្យទេផ្កាសម្រាប់មនុស្សស្រីពូកែរបស់ខ្ញុំ បងមិនគួរទិញផ្កានេះមកឲ្យខ្ញុំទេចំណាយលុយលើផ្កាយកមកឲ្យខ្ញុំគឺមិនសមទេ សម្រាប់មនុស្សពូកែរបស់បងគឺសមគ្រប់យ៉ាងតែម្ដងទទួលយកផ្ការបស់បងទេ ចាអរគុណហើយផ្កាទាំងនេះពិតជាស្រស់ស្អាតខ្លាំងណាស់ ស្អាតដូចម្ចាស់ផ្កាអញ្ចឹង
ស្របពេលជាមួយគ្នានោះរថយន្តរបស់អានុក៏បានមកដល់ទីនេះគេកាន់បាច់ផ្កាមកជាមួយទៀតផង នរណាគេនឹងឆោមអូនទទួលយកផ្កាពីគេធ្វើអីយករបស់បងវិញទៅកុំទទួលយកផ្កាពីនរណាក្រៅពីបងអី អានុបានបោះផ្ការបស់ឧត្តមទៅលើដីភ្លាមបងធ្វើអញ្ចឹងធ្វើអីនេះជាទឹកចិត្តរបស់មិត្តភក្តិខ្ញុំដែលគាត់មានទឹកចិត្តទិញផ្កានេះមកឲ្យខ្ញុំណាបងមិនគួរបោះវាចោលបែបហ្នឹងឡើយវាខ្វះសុជីវធម៌ណាស់ អូនមានសិទ្ធិទទួលយកផ្កាពីបងតែម្នាក់ប៉ុណ្ណោះអ្នកដទៃឲ្យផ្កាមកអូនមិនអាចទទួលបានទេ វាដូចជាហួសហេតុពេកហើយបងបោះរបស់អ្នកដទៃចោលអញ្ចឹងនោះ បងទៅខ្វល់ធ្វើអីព្រោះថាមិនមែនជារបស់បងទេអញចាំទុកផងណាកុំមករវល់ជាមួយនឹងគូតដឹងរបស់អ្នកដទៃយើងមិនលើកលែងឲ្យឯងទេបើឯងនៅតែចង់ចិត្តមករវល់ជាមួយនឹងគូតដឹងរបស់យើងទៀត ថាហើយគេក៏បាននាំលីឆោមចូលទៅក្នុងផ្ទះ តែទុកមិនប្រយ័ត្នយើងយកហើយតលតែមានអ្នកមកញ៉ែញ៉ងអញ្ចឹងទើបឯងហួងហែងរបស់មានតម្លៃ នៅក្នុងផ្ទះ ហេតុអីក៏អូនទទួលយកផ្កាពីគេវាមិនមែនជារបស់បងទេអូនគ្មានសិទ្ធិទទួលយកនោះទេអូនត្រូវតែដឹងផងអូនមានសិទ្ធិទទួលអ្វីដែលបងផ្ដល់ឲ្យអូនមិនមែនជាអ្នកដទៃទេជាពិសេសគឺមនុស្សប្រុសបងមិនចូលចិត្តទេ ទាំងនោះគឺជារឿងរបស់បងមិនមានហេតុផលជាមួយខ្ញុំសោះ បងមិនមានហេតុផលជាមួយអូនណាបងជាគូតដឹងរបស់អូនប្រច័ណ្ឌអូនតើអូនដឹងទេបើអូនមិនមែនជាអនាគតប្រពន្ធបងទេបងមិនប្រច័ណ្ឌជាដាច់ខាតបងទៅប្រច័ណ្ឌអ្នកដទៃដើម្បីអីទៅ តែពេលខ្លះបងធ្វើគឺហួសហេតុពេកណាស់បងមានគិតដែរទេបងមិនគោរពដល់អ្នកដទៃតតែសោះបងកាន់តែធ្វើឲ្យខ្ញុំយល់ថាទំនាក់ទំនងរបស់ពួកយើងហាក់បីដូចជារឿងកំ ប្លែកដែលគ្មានន័យនោះទេ អូនកំពុងតែនិយាយថារឿងរវាងពួកយើងវាគ្មានន័យមែនទេអូនកំពុងតែនិយាយពីរឿងអីយើងជាគូតដឹងនឹងគ្នាពេលអូននិយាយស្ដីអញ្ចឹងអូនធ្វើឲ្យបងអន់ចិត្តខ្លាំងណាស់តើអូនដឹងទេបងអន់ចិត្តចំពោះអូនដែលនិយាយថារឿងភ្ជាប់ពាក្យរបស់យើងវាគ្មានតម្លៃ ខ្ញុំមិនបាននិយាយឡើយថារឿងភ្ជាប់ពាក្យពួកយើងគឺគ្មានតម្លៃនោះតែទំនាក់ទំនងមួយនេះបងហាក់បីដូចជាប្រឡែងដៃពេកហើយបងធ្វើឲ្យខ្ញុំអស់ចិត្តជាមួយបងបន្តិចដែរកុំគិតថាបងចេះអន់ចិត្តតែម្នាក់ឯងអី បើនិយាយគ្នាស្ដាប់មិនចូលទេបងទៅវិញហើយបងនឹងនិយាយគ្នាពីរឿងនេះនៅពេលក្រោយទៀត ថាចាប់ហើយគេក៏បានចាក់ចេញទៅហើយពេលគេខឹងគេមិនចេះនៅដោះស្រាយឲ្យចប់សោះអនុផឹកស្រែអស់ជាច្រើនកំប៉ុងគេបានបើកបរចេញពីកន្លែងផឹកស៊ីទាំងស្រវឹងចូលខ្លួនក្នុងខណៈនោះគេបើករថយន្តយ៉ាងលឿនរួចក៏បានទៅបុកជាមួយដើមឈើខណៈនោះសម្លេងរថយន្តសង្គ្រោះបន្ទាន់ក៏បានបន្លឺពេញផ្លូវនៅក្នុងមន្ទីរពេទ្យអនុត្រូវដេកសម្រាកនៅលើគ្រែពេទ្យជាមួយនឹងសភាពធ្ងន់ធ្ងរលីឆោមមកដល់ក្រោយគេឃើញសភាពអនុហើយនោះនាងក៏បានទ្រហោយំមិនក៏កើតរឿងបែបនេះចំពោះបងហេតុអីក៏បងបើកបោពេលដែលស្វឹងនោះបងមិនក៏ផឹកច្រើនអត់ថ្នាក់នេះទេ ស្ថានភាពគេនៅពេលនេះសំបីតែនិយាយក៏មិនចាញ់ដែរឆោមឈប់យំបានហើយក្មួយ ឆាប់ជាណាបងខ្ញុំនៅមើលថែបងមិនថាមានរឿងអ្វីកើតឡើងចំពោះបងឡើយខ្ញុំនៅទីនេះជាមួយបងជានិច្ចជាច្រើនថ្ងៃបានកន្លងផុតទៅអនុបានត្រឹមតែបើកភ្នែកសម្លឹងមើលគ្រប់គ្នាប៉ុន្តែគេមិនអាចនិយាយអ្វីឡើយសំបីតែកំរើកខ្លួនបងនឹងអាចនិយាយបានឆាប់នេះបងនឹងមិនកាត់អ្វីជាងនេះទៀតឡើយខ្ញុំនៅទីនេះជាមួយបងហើយណាខ្ញុំក៏មិនទៅណាចោលបងដែររយៈពេលជាច្រើនខែបានកន្លងផុតទៅសភាពរបស់អនុបានប្រសើរឡើងគេអាចនិយាយបានដូចធម្មតាតែមុខរបស់គេមានស្នាមសន្លាក់នៅលើថ្ពាល់ខាងស្ដាំនៅក្នុងបន្ទប់របស់អនុបងពិសាបាយរួចកុំភ្លេចលេបថ្នាំណា ឆោមតើវាដល់ពេលហើយមែនទេ ពេលវេលាអីទេបងចង់ចេញទៅក្រៅមែនទេ បងចេញទៅក្រៅមិនបានទេបងគ្មានភាពក្លាហានបងមិនហ៊ានប្រឈមមុខជាមួយនរណាទៀតទេ ហេតុអីក៏បងនិយាយអញ្ចឹងបើបងចង់ចេញទៅក្រៅខ្ញុំជូនបងទៅ
យើងទៅជាមួយគ្នាណា យើងគួរតែផ្ដាច់ពាក្យទៅបងមិនចង់រៀបការជាមួយឆោមទេព្រោះបងមិនមែនជាបរិសដែលស័ក្តិសមជាមួយអូនបងមិនចង់ឲ្យអូនមានគូតដឹងដូចជាបងទៀតទេពេលយើងឆ្លោះប្រកែកគ្នាបងមិនដាល់ចេះស្ដាប់ហេតុផលបងតែងតែធ្វើឲ្យអូនពិបាកចិត្តជាមួយបងយើងមិនគួរណារៀបការជាមួយគ្នាទេមុខបងក៏ប្រែคล้ายទៅជាដូចនេះលេងដូចដើមបានធ្វើឲ្យបងខ្មាស់ជាមួយអូនដូចគ្នាដែរបងគិតថាមានអ្នកផ្សេងច្រើនណាស់ដែលគេស័ក្តិសមជាមួយអូនបងមិនសមជាមួយអូនទេអូនជ្រើសរើសយកគេចោះមានអ្នកផ្សេងគេល្អជាងបងរាប់រយដង ខ្ញុំមិនត្រូវការអ្នកផ្សេងទេខ្ញុំត្រូវការតែបងទោះបីជាខ្លាចជាអ្វីក៏ដោយក៏ខ្ញុំនៅតែរៀបការជាមួយបងដែរសំខាន់ឲ្យតែបងចេះកែខ្លួនលែងធ្វើដូចពីមុនទៀតនោះគឺគ្រប់គ្រាន់ហើយយើងជំនះទៅមុខជាមួយគ្នាណាបងកុំនិយាយថាបងមិនល្អអីបងជូនពរខ្ញុំនឹងអ្នកផ្សេងខ្ញុំមិនអាចទទួលឡើយខ្ញុំទទួលយកតែបងតែម្នាក់ក៏បងគ្មានអ្វីដែលគួរឲ្យអូនស្ដាយនោះទេ កុំនិយាយអញ្ចឹងអីបងត្រូវចាំថាបងពីមុនជាមនុស្សល្អបងត្រូវតែត្រឡប់ទៅរកសភាពដើមរបស់បងវិញពេលនេះបងកំពុងតែផ្ដល់ឱកាសតែឲ្យអ្នកផ្សេងហើយគឺតែឲ្យអ្នកផ្សេងចូលមកជំនួសកន្លែងបងហើយណាបើសិនជាបងចាក់ចេញនោះអ្នកផ្សេងគេនឹងចូលមកភ្លាមតែបើបងនៅបងកែប្រែខ្លួននោះបងជាមនុស្សល្អដូចពេលមុនជានឹងមានសុភមង្គលជាមួយគ្នាអ្នកដទៃគេគ្មានឱកាសនឹងចូលមកក្បែរយើងទេ អូនពិតជាល្អណាស់ល្អដល់ថ្នាក់បងសឹងតែលុតជង្គង់នៅចំពោះមុខអូនទៅហើយបងអរគុណអូនណាស់ដែលអូនល្អជាមួយបងនៅតែទទួលយកបងចិត្តនេះបងសំណាងពេកហើយបងនឹងកែខ្លួនដើម្បីអូនបងសុំទោសដែលតែងតែធ្វើឲ្យអូនឯកាតែចាប់ពីថ្ងៃនេះតទៅគឺគ្មានមនុស្សប្រុសដែលយល់តែចិត្តខ្លួនឯងទៀតឡើយ បងនឹងកែខ្លួនដើម្បីអូនដើម្បីអនាគតយើងទាំងពីរនាក់ ចេះចាប់តាំងពីពេលនោះមកអានុបានកែប្រែខ្លួនគេលែងជាមនុស្សដែលយល់តែចិត្តខ្លួនឯងទៀតហើយគេចេះមានហេតុផលពេលគេខឹងមិនដើរចេញនិងមិនទុកនាងចោលដោយគ្រាកន្លងឡើយ